សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីតាមពិតទៅថ្ងៃនេះខ្ញុំថាខ្ញុំមិនបានចេញវីដេអូនោះទេក៏ប៉ុន្តែពេលខ្ញុំអូចោះអូឡើងនៅក្នុងបណ្ដាញសង្គមខ្ញុំបានឃើញព័ត៌មានមួយដែលថា Zoro អាចអានអក្សរ Poneglyph ដែលជាអក្សរបុរាណបានក៏បណ្ដាលឲ្យចិត្តខ្ញុំចង់ធ្វើវីដេអូនេះឡើងដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាបានស្ដាប់កម្សាន្តនេះគ្រាន់តែជាវីដេអូខ្លីអំពីទ្រឹស្ដីរបស់ fan តែប៉ុណ្ណោះវាពិតជាគួរឲ្យសង្ស័យមែនទែននៅក្នុងនាមខ្ញុំជាអ្នកគាំទ្រ One Piece មួយរូបដែរខ្ញុំគិតថារឿងនេះស្ដាប់ទៅរៀងចម្លែកបន្តិចដូច្នេះហើយថ្ងៃនេះពួកយើងនឹងទៅបកស្រាយជុំវិញរឿងរ៉ាវដែលថា Zoro អាចអានអក្សរ Poneglyph បានតោះយើងទៅទាំងអស់គ្នាដំបូងឡើយយើងត្រូវស្វែងយល់ជាមុនសិនថា Poneglyph នេះគឺជាអ្វីសម្រាប់អ្នកដែលមិនទាន់ច្បាស់ Poneglyph គឺជាផ្ទាំងថ្មបុរាណដែលបានចារឹកនៅភាសាបុរាណអំពីព័ត៌មានសំខាន់ៗពីប្រវត្តិសាស្ត្រពិភពលោកក៏ដូចជាប្រវត្តិសាស្ត្រដែលទទេស្អាតនិងអាវុធបុរាណការអានអក្សរទាំងនេះវាគឺត្រូវការជំនាញបំផុតសម្រាប់អាននៅក្នុងរឿង One Piece យើងដឹងច្បាស់ថាមានតួអង្គម្នាក់ដែលអាចអានអក្សរ Poneglyph បានយ៉ាងពិតប្រាកដនោះគឺ Nico Robin នាងគឺជាអ្នកប្រាជ្ញក៏ដូចជាអ្នកបុរាណវិទូតែម្នាក់គត់ដែលបានរស់រានមានជីវិតអំពីឧបទ្ទវហេតុកោះអូហារ៉ាសមត្ថភាពរបស់ Nico Robin គឺពិតជាមានសារៈសំខាន់ណាស់ក្នុងការស្វែងរក One Piece និងបកស្រាយអាថ៌កំបាំងពិភពលោកទាំងមូលងាកមកមើល Zoro វិញយើងដឹងហើយថាគាត់គឺជាអ្នកគុនដាវដ៏ខ្លាំងពូកែនៅក្នុងក្រុមមួកចម្បាំងគោលដៅជីវិតនិងចំណង់ចំណូលចិត្តរបស់គាត់គឺចង់ក្លាយជា swordsman ពូកែជាងគេនៅក្នុងពិភពលោកហើយចំណេះជំនាញរបស់គាត់គឺពឹងផ្អែកទៅលើដាវនិងកាយសម្បទាដ៏រឹងមាំរបស់គាត់តែប៉ុណ្ណោះហើយក៏មិនមានឈុតឆាកណាមួយដែលបង្ហាញអំពីចំណាប់អារម្មណ៍របស់ Zoro ជាមួយនឹងអក្សរបុរាណឬក៏ Poneglyph នោះទេគាត់មិនដែលមានចេតនាចង់សិក្សាអំពីប្រវត្តិសាស្ត្របុរាណនោះឡើយបើទោះជាគាត់ឃើញ Poneglyph ក៏គាត់ត្រឹមតែភ្ញាក់ផ្អើលដូចជាយើងធម្មតាឃើញអក្សរបុរាណអញ្ចឹងដែរអាចមកពីថាគាត់ជាប់ខ្សែស្រឡាយមកពីប្រទេសវ៉ាណូអាចនឹងយល់ដឹងក៏ប៉ុន្តែបើខ្ញុំគិតថាវាមិនច្បាស់ដូចជា Nico Robin ឬក៏ Oden នោះទេតាមពិតទៅជាច្រើនដងមកហើយដែលយើងឃើញ Zoro មានការស្មុគស្មាញរឿងរឿងរញ៉េរញ៉ៃនិងការចងចាំផ្លូវរបស់គាត់ដូច្នេះតើអាចទៅរួចទេដែលគាត់អាចអានអក្សរយ៉ាងស្មុគស្មាញនៅក្នុង Poneglyph បានវាហាក់ដូចជារឿងដែលមិនគួរឲ្យទំនងសោះនេះគ្រាន់តែជាការគិតរបស់ខ្ញុំប៉ុណ្ណោះនោះទេណាដូច្នេះតើពាក្យចចាមអារាមដែលថា Zoro អាចអានអក្សរបុរាណនោះចេញមកពីណាវាអាចថាបណ្ដាមកពីការភ័ន្តច្រឡំជាមួយនឹងតួអង្គផ្សេងណាមួយឬការបកស្រាយខុសអំពីឈុតឆាកណាមួយឬគ្រាន់តែជាទ្រឹស្ដីដែលអ្នកគាំទ្របានបង្កើតឡើងដោយគ្មានមូលដ្ឋានច្បាស់លាស់ជួនកាលអ្នកគាំទ្រតែងតែស្រមើស្រមៃរឿងរ៉ាវផ្សេងផ្សេងទៀតដែលគួរឲ្យចាប់អារម្មណ៍ដោយដែលខ្ញុំតែងតែស្រមើស្រមៃថាខ្ញុំគឺជាសង្សាររបស់ណាមីអញ្ចឹងដែរហើយក៏ប៉ុន្តែវាមិនមែនជាការពិតនៅក្នុងសាច់រឿងនោះទេសរុបសេចក្តីមកវិញតាមភស្តុតាងដែលយើងបានមើលនៅក្នុងរឿង One Piece មកទល់ពេលនេះមិនមានការពិតណាមួយបញ្ជាក់ថា Zoro មានសមត្ថភាពនៅក្នុងការអាន Poneglyph នោះទេសមត្ថភាពដ៏កម្រនេះគឺមានតែ Nico Robin ម្នាក់ប៉ុណ្ណោះសម្រាប់ក្រុមមួកចម្បាំងនាពេលសប្តាហ៍នេះដូច្នេះចុះអ្នកវិញគិតយ៉ាងណាដែរតើអ្នកធ្លាប់គិតអំពីទ្រឹស្ដីមួយនេះដែរឬទេហើយតើអ្នកគិតយ៉ាងណាដែរសូមកុំភ្លេច comment មតិរបស់អ្នកនៅខាងក្រោមវីដេអូផងណាជាចុងក្រោយនេះសូមកុំភ្លេចជួយចុច like share និង subscribe channel របស់ខ្ញុំបើសិនជាបងប្អូនមិនទាន់បានចុចវានៅឡើយនោះទេពីព្រោះដើម្បីកុំឲ្យខកខានវីដេអូថ្មីៗដែលខ្ញុំផុសជាបន្តបន្ទាប់អរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ bye bye សូមព្រះប្រទានពរ។